ដើម្បីទទួលបានរាល់វីដេអូថ្មីៗរបស់ខ្ញុំសូមចុច Subscribe រួចចុចលើរូបកណ្ដឹងធ្វើដូចនេះរាល់វីដេអូរបស់ខ្ញុំនឹងស្ទុះចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនមុនគេសូមអរគុណសូមជម្រាបសួរអាចារ្យសួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនឹងវិលត្រឡប់មកកាន់ Channel របស់ខ្ញុំទៀតហើយ Malik Official ហើយថ្ងៃនេះចង់ណែនាំពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យដឹងពីរបៀបរករឿងទស្សនាមួយទៀតដែរនៅលើ Facebook របស់យើងហើយក៏មានអ្នកទស្សនាច្រើនដែរពុកម៉ែគ្នារឿងហ្នឹងរឿងថៃបាទហើយនៅក្នុងវីដេអូនេះដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងតាមដានពីដើមរហូតដល់ចប់ហើយនឹងជួយ check like check subscribe មួយផងពុកម៉ែគ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីនៅពេលក្រោយទៀតហើយបើសិនខ្ញុំនិយាយទៅខុសឆ្គងក្នុងកន្លែងណាក៏សូមអធិស្ឋានពីពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទអញ្ចឹងកុំឲ្យខាតពេលយូរឥឡូវយើងមកទស្សនាវីដេអូយើងចូល Facebook ញុំមកហ្នឹងនេះបើប្រាប់មកយើងសរសេរឈ្មោះ page ឬក៏សរសេរឈ្មោះយើងមកជេឆោបពុកម៉ែគ្នាអ្នកលើវាអរេនេះទៅផងអ្នកលើវាមកទៅផងបានមកគេគេតាមដាននៅលើភ័យនេះមកលោកម៉ែគ្នាឬក៏យើងអាចសេឈ្មោះមកជាងនេះសាងចិត្តអំផុសស្នាជាងក៏ចេញដែរទៅពួកខ្ញុំវាមានតែផេកមួយនេះតែផុសរឿងនេះពីមកផេកនេះទេញ៉ែតាមតាមលោកខ្ញុំទៅពួកម៉ែគ្នាហ្នឹងវីដេអូនេះខ្ញុំធ្វើខ្លីៗតែម្ដងហើយសង្ឃឹមថាពួកម៉ែពួកគ្នានឹងពេញចិត្តហើយជួយចុច like ចុច Subscribe នេះមួយផងម៉ែសូមអរគុណ